នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយស្សៈខ្ញុំព្រះករុណាជាអង្គម្ចាស់សូមក្រាបសំពះនមស្ការថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដែលជារតនៈឯកដ៏ដងឧត្តមប្រសើរពងពោះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងសពសពកាលនឹងពួងសូមក្រាបសំពះនមស្ការថ្វាយបង្គំព្រះមហាធរៈព្រះអង្គដែលព្រះអង្គគង់នៅទីស្ថានបញ្ញកម្មពេលវេលាគ្រានេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមធ្វើសវណ្ណចិត្តរាប់អានបណ្ឌិតអវុសោដ៏មានអាយុគ្រប់គ្រប់ព្រះអង្គដែលនិមន្តចូលរួមនៅក្នុងទីស្ថានបញ្ញកម្មពេលវេលាគ្រានេះដោយសេចក្តីរាប់អានចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទសម័យដើមទានប្រធាននៃអ្នកដាំបុណ្យនិងពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់គ្នាដែលបានគោរពអញ្ជើញមកអំពីទីចិត្តទីឆ្ងាយនាំគ្នាគាំពីប្រព្រឹត្តកម្មវិធីបុណ្យនៅក្នុងពេលវេលាព្រឹកនេះនិងដោយព្រឹកនេះគឺត្រូវជាព្រឹកថ្ងៃ4កើតថ្នោតខែបគុណឆ្នាំរោងថស័កពុរសករាជ2568ត្រូវជាថ្ងៃអាទិត្យទី2ខែមីនាឆ្នាំ2025ដែលញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាបានជ្រះថ្លាប្រពធ្វើកម្មវិធីបុណ្យឆ្លងព្រះចេតិយនិងបច្ច័យ4សង្ឃេតាតកណានុបទានរាប់បាតព្រះសង្ឃចំនួន100អង្គអ្នកផ្ដាំបុណ្យគឺមានទី1អ្នកគ្រូបាសិកាលីហ៊ីទី2អ្នកស្រីតិនវ៉ាន់មូលីនិងស្វាមីលោកឡោហុងយូត្រូវជាកូនទី3អ្នកស្រីអ៊ុតថាវីនិងស្វាមីលោកឈុនជូនីព្រមទាំងបុត្រទី4លោកឡៅម៉ុងហួតត្រូវជាចៅទី5លោកឡៅលីហេងត្រូវជាចៅទី6យុវជនឡៅលីហួរត្រូវជាចៅនិងដែលគាត់ទាំងអស់គ្នាបានជ្រះថ្លាប្រពើកម្មវិធីបុណ្យឆ្លងចេតិយបច្ច័យ4និងតេកណាលបទាននិងរាប់បានប្រសង់នៅក្នុងពេលវេលាថ្ងៃនេះនិងកម្មវិធីបុណ្យនេះគឺត្រូវបានប្រពធ្វើនៅនឹងគេហដ្ឋានរបស់អ្នកស្រីតិនវ៉ាន់មូលីនិងលោកឡៅហុងយូដែលស្ថិតនៅក្នុងភូមិឃ្លាំងកើតភូមិលើកដែកស្រុកអត់ធំខេត្តកណ្ដាលយើងនេះនឹងដោយពេលវេលាគ្រានេះខ្ញុំប្រកាសណាត់អាត្មាភាពចៅអធិការវត្តគិរីសោភ័ណ្ឌហៅភ្នំជីសូមានឱកាសដើម្បីសម្ដែងប្រធរជាធម្មទានដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ដែលកំពុងស្ដាប់ប្រធរទេសនានៅទីនេះនឹងបានជាធម្មទានដល់ព្រះករុណាប្រគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាដែលកំពុងតែទស្សនាតាមការ live តាមបណ្ដាញសង្គម Facebook និងតាមប្រព័ន្ធ YouTube របស់ខ្ញុំប្រកាសណាត់មកភាពនៅក្នុងពេលវេលាថ្ងៃនេះផងដែរនឹងដោយឱកាសនេះសូមអធិស្ឋានអភ័យអត់ទោសអំពីទឹកបតីរបស់ប្រគុណម្ចាស់គ្រប់គ្រប់ព្រះអង្គជាពិសេសញាតិញោមសម័យដើមទានប្រធាននៃអ្នកផ្ដើមបុណ្យសូមអធិស្ឋានអភ័យអត់ទោសនឹងដោយសារលោកមកយឺតញោមម៉ោងច្រើនទៅហើយម៉ោង9លើសដល់ពេលម៉ោង9លើសអញ្ចឹងទៅមុខញាតិញោមមិនសូវរីកបានមុខលៀនកញៅកញៅដូចពិបាកចិត្តនឹងអើគេលោថាប៉ះពាល់កម្មវិធីបន្តទៅមុខទៀតចឹងបានតែញាតិញោមខ្លះគាត់មិនសប្បាយចិត្តហើយអាត្មាក៏គិតថាកោះធំកោះធំប្រហែលជាមិនមកដល់កន្លែងនឹងទេគិតថាយ៉ាងច្រើននៅខាងជើងខាងត្បូងផ្សារកោះធំអីបានតិចតិចទេមិនមកដល់អីឆ្លងស្ពានហើយមកយើងឆ្ងាយតិចដែរហ្នឹងហើយតកងឡានចេះតែជិះលេងលេងអត់ឲ្យជិះលឿនប្រហែលហើយឡានហ្នឹងវាខូចចំខ្ចីឡានគេមកនឹងឡានហ្នឹងឡានខ្ចីគេទេឡានអាត្មានៅភ្នំពេញជាងគេធ្វើតែដល់2 3ថ្ងៃបានធ្វើហើយអញ្ចឹងតម្រាំទៅយកឡានគេផងតម្រាំឡើងដល់លើភ្នំ ម៉ោង7កន្លះតបាយព្រឹកនឹងអត់បានឆាន់បងនៅគិតថាមិនបាច់ឆាន់ទេឆាន់ដល់ថ្ងៃនៅតែប៉ុណ្្នឹងអត់ដែរអត់ធំបងខ្ញុំឆាន់ចូល20ឆ្នាំ30ឆ្នាំ40ឆ្នាំនៅតែប៉ុណ្ណឹងចឹងខ្ជិលចឹងសុំ20ទោសផងណាញាតិញោមអឺញោមទាំងអស់គ្នានៅញោមនៅខាងនោះនឹងប៉ុននេះសបោពុទ្ធបរិស័ទតែញោមអាត្មាទេសនាដូចកម្រមានពុទ្ធបរិស័ទមកប៉ុនច្រើនអញ្ចឹងបើតទេក្នុងវត្តអានឹងបានញាតិញោមមកច្រើនហើយវត្តហ្នឹងវត្តខ្លះតទេក្នុងវត្តហ្នឹងអត់នឹកដែរណាទៅវត្តខ្លះមានតែលោកអាចារ្យគណៈកម្មការម្ចាស់ដើមបុណ្យ4 10មុខ4 10នាក់ហ្នឹងអង្គុយទៅមុខស្បេះហ្នឹងដាក់លោកវត្តខ្លះមើលទៅដូចកំសត់ហើយបុណ្យតាមភូមិខ្លះមើលទៅដូចកំសត់តែគាត់ថាបុណ្យញាតិញោមថ្ងៃនេះมันកំសត់ទេសបាយញាតិញោមប្រសក់ក៏ច្រើនប្រសង់ក៏ច្រើនប្រសង់ស្ដាប់ទៅថា100អង្គឯណោះ100អង្គហ្នឹងនិមន្តពីវត្តប្រាសាទមក20អង្គវត្តភ្នំសូ10អង្គតែភ្នំសូអត់បាន10ទេបាទ4អង្គឯអស់លោកហើយលោកទៅបនសព2កន្លែងអស់8អង្គបាត់ហើយហ្នឹងបានគេវ៉ាកងវ៉ាអីលោកមកពីភ្នំពេញមកពីប្រាសាទនាងខ្មៅមកនៅបានជាង10អង្គអញ្ចឹងភ្នំសូប្រាប់ឲ្យត្រង់កុំអន់ចិត្តជាមួយញោមដែលខលទូរស័ព្ទមុនតែមុន10អង្គតែដល់បានតែ4អង្គតែអាត្មាឲ្យនិមន្តប្រាសាទនាងខ្មៅ26អង្គដាក់ឲ្យគ្រប់30អង្គដដែលហើយបើខ្វះចាំឲ្យព្រះអង្គនំដុំនេះកាន់កូនខ្មោចលឿននឹងកាន់កូនខ្មោចឲ្យគ្រប់ឲ្យគ្រប់លោកហ្មងចឹងចម្រើនពរញាតិញោមថ្ងៃនេះប្រពធ្វើកម្មវិធីបុណ្យច្រើនបុណ្យនិងបុណ្យទី1នោះមានឆ្លងព្រះចេតិយនៃចេតិយដែលនៅនេះខាងក្រោយខ្នងញោមឯងចេតិយនឹងធ្វើបានធំល្អហើយនៅគៀនមាត់ទឹកទៅទៀតណាញោមនឹងគៀនមាត់ទឹកហើយបានធ្វើចេតិយធំនិងខ្ពស់ចេតិយនេះប្រហែលជាមិនអស់លុយតិចទេអស់ប្រហែលប៉ុន្មានដែរញោមចាស់ចេតិយ15000ហ្នឹងតិចទេមិនច្រើនបាន15000ដុល្លារណាបើយើងគិតជាលុយខ្មែរមិនបាច់គិតអីនេះកាក់សេនេះទៀតថា60លានណាព្រោះ100ដុល្លារគេលោកគេគិតយក7000 6000នេះទៀតញោមហ្នឹងហើយចឹងយើងថាធ្វើគាត់តែចំណាយធ្វើចិត្តដីអស់60លានហើយសួរតើហេតុអីក៏សុកចិត្តចំណាយលុយច្រើនម៉េះទៅធ្វើជាថ្មធ្វើជាចំក់ស៊ីម៉ង់សួរថាវាមានប្រយោជន៍អីវាមានប្រយោជន៍ត្រង់ចំណុចទី1យើងធ្វើដើម្បីបូជាថ្វាយដល់ពុទ្ធសាសនាពីព្រោះនេះជាវត្ថុតាងរបស់ពុទ្ធសាសនាញាតិញោមខ្លះចេះតែរិះគន់ញាតិញោមខ្លះចេះតែថ្មេះតេះដៀលគេមកពីខ្លួនឯងអត់លុយធ្វើលឺញោមហើយបើយើងមានលុយធ្វើយើងធ្វើទៅយើងធ្វើសម្រាប់ឧទ្ទិសថ្វាយដល់ពុទ្ធសាសនាពីព្រោះនេះជាវត្ថុតាងរបស់ពុទ្ធសាសនាហើយចំណុចមួយទៀតយើងធ្វើដើម្បីលោកអ្នកដែលមានគុណរបស់យើងម៉ែឪស្លាប់ទៅសាច់សាលអត់ស្លាប់ទៅដាក់នៅនឹងទៅវាសំរុំព្រោះម៉ែឪយើងស្លាប់ទៅហើយកុំយកផ្ញើនៅក្រោមបលាំងព្រះតណ្ណាយកផ្ញើក្រោមបលាំងព្រះហៅមកវាយទាំងអស់ហើយហ្នឹងអត់ឲ្យនៅមួយម៉ែឪចិញ្ចឹមកូន10 20ឆ្នាំចិញ្ចឹមកូន5 6នាក់គ្រាន់តែលុយកាក់ល្មមធ្វើចេតដីសម្រាប់ដាក់ធាតគាត់ធ្វើមិនបានបើអត់ធ្វើសធំតូចល្មមទៅញោមលឿនហើយបើមានលទ្ធភាពធ្វើឲ្យធំអញ្ចឹងទៅមានអីវាសមរម្យដែរហើយធ្វើចេតដីនេះបានបុណ្យច្រើនណាស់ញោមប៉ុន្តែញោមធ្វើឲ្យច្បាស់ហើយប្រកាន់ឲ្យជាប់បើថាថ្វាយដល់ដល់ពុទ្ធសាសនាគឺថ្វាយឲ្យច្បាស់លាស់ហើយចេតដីនឹងត្រូវចេះថែរក្សាត្រូវចេះសម្អាតមែនតែកម្មវិធីបុណ្យឆ្លងចេតដីសបាយអូពេញទឹកពេញដីទាំងអស់ដល់ទៅពេលធ្វើចេតដីហើយបានមួយឆ្នាំពីរឆ្នាំអត់សូវគោរពមើលទៅអត់មានកន្លែងដេកអត់កន្លែងផឹកស៊ីទៅផឹកនៅលើហ្នឹងអានេះមកប្រាប់យកបុណ្យនេះញាតិញោមខឹងខឹងនៅលើបើផឹកនៅលើហ្នឹងដូចផឹកលើក្បាលព្រះអញ្ចឹងដូចផឹកលើក្បាលម៉ែឪអញ្ចឹងពីព្រោះទីកន្លែងនេះទាំងអស់ហ្នឹងគឺជាទីកន្លែងដែលជាទីសក្ការៈគោរពបូជាបើយើងចង់បានបុណ្យញោមគ្រាន់តែបោសញោមគ្រាន់តែសម្អាតអាហ្នឹងក៏បានបុណ្យដែរលើនេះញោមចាស់ចេតដីហើយធ្វើបុណ្យឆ្លងចេតដីនេះញាតិញោមទោះបីជាញាតិញោមអត់ឆ្លងក៏បានបុណ្យដែរទោះបីជាញាតិញោមមិនអភិសេកក៏ដោយមិននិមន្តប្រសងមកអភិសេកក៏ដោយឲ្យតែយើងធ្វើចេញទៅជារូបរាងចេតដីជាសធូបជាប្រាង្គបានដូចគ្នាទាំងអស់អាហ្នឹងសំខាន់ចិត្តរបស់យើងតែគ្រាន់តែញោមមិនអស់ចិត្តបើធ្វើចេតដីហើយមិនឆ្លងដូចយើងមិនធូរញោមចិត្តនឹងដូចជាវាអត់ជ្រះច្រឡះមែនទេញោមចាស់ចេតដីវាអត់ជ្រះវាអត់ច្រឡះវាអត់សบายចិត្តអញ្ចឹងទៅធ្វើបន់ឆ្លងទៅហើយដល់តែធ្វើបន់ឆ្លងបាននិមន្តប្រសងមកផងបានប្រាប់ញាតិញោមញាតិមិត្តនៅក្នុងស្រុកក្នុងភូមិខេត្តនេះខេត្តនោះ មកចូលរួមត្រេកអរជាមួយគ្នាទៅអាហ្នឹងបុណ្យវាបានបន្ថែមទៀតឬទៅញោមចាស់ចេះដីហ្នឹងចាស់ចេះដីហ្នឹងឯងអ្នកចេញលុយធ្វើហ្នឹងពីអ្នកញោមប្រុសឯងបើញោមប្រុសរៀងតំណងបន្តិចបើញោមស្រីដូចមិនតំណងមានលុយធ្វើចេះដីមិនមិនចឹងបានតែមនុស្សគេអត់ឲ្យមើលតែរូបរាងកាយខាងក្រៅញោមមែនទេនឹងមនុស្សយើងកុំគិតថាមើលទៅខ្មៅមើលទៅមៀតតូចមើលទៅមៀតល្អិតមើលទៅសម្បុរអញ្ចឹងមិនសមតែរូបរាងញោមអត់សមក៏ពិតមែនតែចិត្តរបស់ញោមវាសមចិត្តរបស់ញោមល្អអ្នកខ្លះសតែចិត្តខ្មៅឲ្យញាតិញោមដៃជួបហ៎មនុស្សខ្លះសតែរូបរាងកាយតែបើចិត្តនិយាយចិត្តទៅខ្មៅព្រិចតែចំណែកញាតិញោមខ្លះខ្មៅរូបរាងកាយក៏ពិតមែនតែចិត្តនឹងចិត្តសដូចចាស់ប៉ុនថ្ងៃហ្នឹងអញ្ចឹងហើយញោមហើយធ្វើប៉ុនឆ្លងចេតដីហ៊ាននិមន្តលោកដល់100អង្គឆាន់ទៅទៀតបានគ្រប់100អង្គទេបងគ្រប់100អង្គនឹងប្រសង់នៅម្ដុំនេះម្ដុំនេះអីនិមន្តខ្ទេចអស់ហើយពីណាគេអ្នកនាំអានមុនលោកដល់100អង្គមកចេញមុខមកញោមញោមយាយហ្នឹងហើយមុនឲ្យគាត់មុនទៅឲ្យសบายចិត្តឲ្យអស់ចិត្តធ្វើប៉ុនម្ដងកុំទៅខ្វល់ហើយបើធ្វើប៉ុនហើយจะពាក់លុយគេចាំទេទៅលោកភ្នំសូចៃលោកសិនចាំអាត្មាបាញ់តាម ABA ឲ្យហ្នឹងហើយមកលៀនការយកតាម20ម៉ឺនហ្នឹងធ្វើប៉ុនប៉ុន្តែញាតិញោមមិនខ្វះលុយធ្វើញាតិញោមមែនទេហ្នឹងហើយធ្វើចេតដីអស់លុយច្រើនហើយធ្វើពិធីបុណ្យឆ្លងហើយនិមន្តប្រសង់មកទទួលចង្ហាន់ហ្នឹងបានបុណ្យច្រើនទៅទៀតនេះជាមនុស្សដែលមានបញ្ញាជាមនុស្សដែលចេះប្រើជីវិតរបស់ខ្លួនឯងហ្នឹងឲ្យមានប្រយោជន៍ក្នុងគណៈពេលកំពុងតែនៅរស់រានមានជីវិតអ្នកហ្នឹងកំពុងតែជញ្ជូនទ្រព្យចេញពីភ្លើងដែលកំពុងតែឆេះអើញោមជញ្ជូនចេញជញ្ជូនចេញពីភ្លើងដែលកំពុងតែឆេះឥឡូវភ្លើងឆេះកន្លែងណាខ្លះលោកមិនបាច់ចេះថាផងដឹងឆេះអស់ហើយតែញោមឆេះបដើបដើតែឆេះដៃឆេះជើងឆេះមុខឆេះថ្មិញឆេះត្រចៀកឆេះច្រមុះឆេះសក់ជាញោមមើលសក់ញោមមើលឆេះនឹងឆេះចាប់ដើមរៀងរៀងដូចអំបិលអាមេរិកក្រូចឆ្មាសក់ហ្នឹងហើយថ្មិញមើលថ្មិញមើលមើលថ្មិញពិបាកមើលអត់លឿអីនឹងថ្មិញហ្នឹងក៏ពិបាកមើលមុខមាត់ហ្នឹងពិបាកមើលគ្រប់កន្លែងទាំងអស់ញាតិញោមឆេះហើយហើយរូបរាងកាយរបស់យើងនេះវាអត់អមតៈឯណាញោមញោមទាំងអស់គ្នាហ្នឹងដល់ម៉ោងស្លាប់ដល់គ្នាហ្នឹងមានញាតិញោមណាអត់ស្លាប់ទេលើកដៃមួយមើលបើអត់ស្លាប់អាត្មាឲ្យ20000ដុល្លារបើខ្ចីព្រះអង្គគ្រូខាងនេះខាងណាអត់មានលុយទេហ្នឹងហើយអាហ្នឹងបើអត់ស្លាប់តាមពិតស្លាប់ដូចគ្នាទាំងអស់ញោមអត់មានពីណាជិះរាជអត់មានពីណាកិច្ចផុតទេអញ្ចឹងបានតែញាតិញោមទាំងអស់គ្នាហ្នឹងពិចារណាក្នុងរូបកាយបើដឹងតែរូបកាយខ្លួនឯងត្រូវស្លាប់ខ្លួនឯងត្រូវប្រត់ប្រាស់គប្បីសន្សំសេចក្តីល្អឲ្យបានច្រើនតន់នៅរស់ចេះធ្វើបុណ្យញោមកុំនៅរស់ឲ្យដើរតែនិយាយដើមគេញាតិញោមខ្លះនៅរស់ដើរតែនិយាយដើមគេនិយាយដើមអត់ស្គាល់លោកផងដាក់គូតបាច់អញទ្រឹសលោកភ្នំសូនអញជ្រិញហ្មងស្អប់ទេសនាសាណាក៏ស្ដីឲ្យគេស្ដីឲ្យមិនបើឯងស្រីក៏មុំផឹកស្រាមិនឲ្យលោកស្ដីឲ្យស្រីក៏មុំភ្ញាក់ឡើងមិនទាន់រកកន្លែងលេងបៀនេះសកូថៃម៉ោង7ងើបអូគូតមិនរួចផងណាមិនឲ្យលោកស្ដីឲ្យញាតិញោមមែនទេនេះមនុស្សស្រីចឹងចឹងកុំយកធ្វើប្រពន្ធហិនហោចខ្លោចចង្រោះហើយមនុស្សប្រុសខ្លះក៏អញ្ចឹងដែរញាតិញោមភ្ញាក់ឡើងមិនទាន់នេះស្វឹងណាញោមញាក់ឡើងមិនទាន់ស្វឹងបើតែកំឡោះកំឡំមិនសូវអីប្រហែលជាពិសេសបងបងកូន2កូន3ភ្ញាក់ឡើងធំដល់ល្មុតពេញទាំងអស់អើញោមញាក់ឡើងរេអាត្មាជួបໄວតែព្រឹកមិញញាក់ឡើងមិនទាន់ដើរអញ្ចឹងដើរត្រេតត្រេតអាត្មាអញមិនអីវ៉េដើរត្រេតត្រេតបែបសង្ស័យមានបងប្អូនមកពីទលេមកលេញាតិញោមអញ្ចឹងកុំញោមជីវិតតន់នៅរស់សាងប្រយោជន៍ឲ្យបានច្រើនហើយដល់អាត្មាមកបាញ់មិញឃើញក្មេងៗឈរចាំទទួលប្រសង់ហើយទទួលប្រសង់ហ្នឹងមិនមែនទទួលតែអាត្មាទេព្រះអង្គគ្រប់អង្គទទួលញាតិញោមគ្រូបង្រៀនគាត់មានវិធីសាស្ត្រក្នុងការបង្កើតក្មេងៗទាំងអស់ហ្នឹងឲ្យវាចេះប្រើអិរិយាបថត្រឹមត្រូវអត់ចាំទទួលប្រសង់ហើយមានទង់ជាតិទេមិញញោមអើញោមមានទង់ជាតិមានទង់សាសនាទេនឹងមានទង់ជាតិមានទង់សាសនាសម្រាប់អីតំណាងឲ្យប្រទេសយើងហើយកើតចេញកន្លែងនឹងបានដោយសារដោយសារគ្រូគ្រូហ្នឹងគាត់អ្នករៀបចំគាត់អ្នកណែនាំឲ្យធ្វើបណ្ដោះបណ្ដាធនធានមនុស្សហ្នឹងឲ្យវាល្អពីតូចទៅបង្រៀនមនុស្សបង្រៀនកូនទៅបង្រៀនពីតូចកុំចាំបាច់ដល់ធំឲ្យបង្រៀនបង្រៀនអត់កើតទេអើញោមញោមកុំដល់ដល់ពេលធំឲ្យបានបង្រៀនអត់អីអត់កើតទេចង់បង្រៀនវាតាំងពីតូចទៅបង្រៀនវាឲ្យចេះប្រើកាយវិការសមរម្យជាមួយម៉ែឪជាមួយចាស់ទុំប្រតិចាក្នុងស្រុកក្នុងភូមិឲ្យវាចេះនិយាយពាក្យសម្ដីពីរោះផ្អែមល្ហែមគ្រប់សពបែបយ៉ាងទាំងអស់ចឹងទៅអានឹងល្អហើយនេះគ្រូគ្រូអាត្មាថាមិនគ្រូគ្រូសម័យឥឡូវវេទនីមិនដូចគ្រូគ្រូពីមុនទេ គ្រូគ្រូពីមុនបរៀនមិនសូវច្រើនម៉ោងប៉ុន្មានទេហើយប្រាក់ខែហ្នឹងក៏រៀងថ្លៃដែរបើយើងគិតពីមុនឥឡូវឥឡូវបរៀននិយាយពីបរៀនអត់ម៉ោងឈប់ទេហើយរលុយបងតុងទីនបានទេគ្រូគ្រូឥឡូវនេះមកទោះមិនមើលងាយគាត់ទេញាតិញោមលឺបើអត់បើកបរៀនគួរក្រៅម៉ោងបាន1ម៉ោង2ម៉ោង3ម៉ោងអត់រស់ហើយហើយបើនាយកសាលាវល់តែរឿងគេហៅទៅប្រជុំបន្តិចទៅគេហៅទៅរៀននៅកំពង់ស្ពឺទៅបន្តិចទៅគេឲ្យបរៀនទៅរៀននៅខេត្តទៅទៅ7ថ្ងៃទៅមួយថ្ងៃគេឲ្យ20000 30000នេះទៅនិយាយខ្លះទៅញាតិញោមតាមពិតគ្រូបរៀនគួរឲ្យមួយខែ1500ដុល្លារនោះមកសមមុខនិយាយមែនណាញោមវាអត់សមនឹងកម្លាំងការងារដែលគាត់ធ្វើបើមានមានគ្រូមកហ៎ពីព្រោះនេះក្នុងប្រូក្រាមប៉ុននេះមានឈ្មោះគ្រូហ្នឹងញោមញោមអ្នកគ្រូហើយឧបាសិកានឹងអ្នកគ្រូហើយហើយអ្នកគ្រូនេះប្រហែលជាប៉ិនប្រសពបកែខាងលួងលោមកូនក្មេងហ្នឹងចេះបញ្យល់ចេះណែនាំឲ្យក្មេងៗវាស្ដាប់វាធ្វើតាមអាហ្នឹងចម្រើនពរញាតិអាត្មានិយាយនេះសុំទោសផងគេលោកប៉ះពាល់អីដល់គេអ្នកធំអ្នកតូចតែកន្លែងខ្លះវាអត់សមហើយដូចការងារស្រុកខ្មែរថ្ងៃរោងចាំងខ្មោចយកអីដូចបំរើគេទាំងរស់អើញោមញាក់តាំងចិត្តលឺវិចបាយមកកញ្ចប់ទៅទៅធ្វើការហ៊ានតែឈប់អីបន្តិចជុះនោមយ៉ាងបន្តិចគេស្ដីឲ្យទៀតតែនិយាយទូរស័ព្ទនេះស្ដីឲ្យទៀតហើយតែហ៊ានម៉ែឲ្យស្លាប់ញាតស្លាប់អត់សមច្បាប់នេះគេកាត់អស់ទីទៀតតាមវាអាត្មាសឹកទៅវិញចង់តែធ្វើប្រធានរោងចក្របាទធ្វើប្រធានរោងចក្រនេះអត់រោងចក្រអីទេរោងចក្រតំបាញ់តំបាញ់ហូលហ្មងបោកខ្មែរហ្មងបង្កើតហ្មងបង្កើតឲ្យកូនខ្មែរឲ្យញាតិញោមទៅធ្វើការឲ្យវាសមកម្លាំងពលកម្មតាមពិតដល់ថ្ងៃបើនិយាយទៅក្រែងលោកវាប៉ះពាល់តាមពិតគេកេងកម្លាំងពលកម្មញោមច្រើនណាញោមគ្រប់គ្នាហ្នឹងមិនដឹងទេមុខនេះនោះញោមធ្វើការមួយខែបើក2ដងបើកម្ដងមិនទាន់ទៅឯណាលិចកើតលិចកើតអស់បាត់ហើយបើចំប្តីឈឺចំប្រពន្ធឈឺចំកូនឈឺទៀតងាប់អត់រួចហើយចឹងបានអ្នកគ្រូលោកគ្រូក៏ដោយបង្រៀនក្មេងៗឲ្យវាមានភាពតស៊ូកុំបង្ហាញពីភាពរបស់បច្ចេកវិទ្យាទំនើបសម័យឥឡូវឲ្យវាលេងច្រើនពេកខូចក្មេងខូចខួរក្បាលខួរក្បាលក្មេងឆាប់ទទួលហ៎ជាពិសេសអាហ្គេមញោមក្មេងឥឡូវបើថា5នាក់6នាក់បើតែនៅជាមួយគ្នាអត់និយាយរកគ្នាទេកាន់តែទូរស័ព្ទកាន់តែទូរស័ព្ទចុចឲ្យញោមចាំមើលដើរលេងជាមួយគ្នាដោយជិះឡានជាមួយគ្នាដោយអត់បានប្រាជ្ញគ្នាពិភាក្សាគ្នារឿងអីទេកាន់តែទូរស័ព្ទមួយមួយម្នាក់ខ្លះលេងហ្គេមទៅម្នាក់ខ្លះលេងនេះម្នាក់ខ្លះលេងនោះទៅហើយដល់ទៅពេលអញ្ចឹងទៅទៅពឹងមិនញោមប្រទេសជាតិពឹងឲ្យវាវារឹងមាំមិនញោមបើអត់មានអីជាគ្រឹះជាមូលដ្ឋានច្បាស់លាស់ផងការងារស្អីក៏ដោយញាតិញោមញោមចែកដីបាទមកទេសរឿងនេះបន្តិចយកចែកដីមកទេសញឹកហើយហើយចែកដីប្រាប់ញាតិញោមតែប៉ុណ្្នឹងណាតែធ្វើប៉ុនបានប៉ុនណាធ្វើចែកដីបានប៉ុនច្រើនណាតែប៉ុណ្្នឹងតែគាត់តែចង់ប្រាប់ញាតិញោមឲ្យញាតិញោមអប់រំកន្លែងហ្នឹងឲ្យច្រើនបន្តិចមានកូនមានចៅបង្ហាញផ្លូវឲ្យរៀនឲ្យសូត្រការខ្សែគប់មើលផងកុំខ្សែគប់មនុស្សណាដែលចោលមកសៀតមនុស្សណាដែលនាំយើងបំផ្លាញទ្រព្យសម្បត្តិបំផ្លាញអនាគតកុំឲ្យខ្សែគប់លើទៅញោមម៉ែម៉ែញោមមិត្តភ័ក្តិវាមានមិត្តភ័ក្តិល្អមានមិត្តភ័ក្តិអាក្រក់មិត្តភ័ក្តិខ្លះនាំឲ្យយើងវិនិច្ឆ័យទេណានាំឲ្យយើងអន្តរាយទេមិត្តភ័ក្តិខ្លះនាំទៅជក់ថ្នាំទៅធ្វើជើងកាងធ្វើចោលពាលាអាវ៉ាសែក្នុងសង្គមប៉ះពាល់ដល់សង្គមជាតិរបស់ខ្លួនឯងវាមិនខ្វះទេញោមប៉ុន្តែបើលោកទេសនាអញ្ចឹងនឹងវវខឹងទៅខឹងខឹងទៅមិនមែនតែម៉ែក្មេងអាត្មានៅនេះណាតែទីជាប់នំសូឡើងឡានប្រុចហើយឡានណាចង់គប់គប់ឡានចៃគេទេមិនឡានលោកនំសូញោមអានេះគាត់តែប្រាប់ញាតិញោមឲ្យមានប្រយោជន៍ហើយដូចថ្ងៃនេះញាតិញោមធ្វើបន់ប៉ុណ្ណឹងមានគ្រប់សពទាំងអស់មែនទេញាតិញោមអបានអប់រំតាំងពីក្មេងក្មេងអត់មានយុវជនមកចេះស្ដាប់ធម៌ស្ដាប់អាមានតាំងពីអបាសកអបាសិកាមានទាយុទាយកាមានគ្រប់សពទាំងអស់មានតាំងពីលោកគ្រូអ្នកគ្រូញាតិញោមក្នុងប៉ុនហ្នឹងមានទាំងអស់មកតែញាតិញោមខ្លះគិតអត់ដល់តែវាបានប្រយោជន៍ដល់ថ្នាក់ហ្នឹងនេះយើងធ្វើប៉ុនមិនមែនអត់ប្រយោជន៍ទេណាធ្វើប៉ុនជួយប្រយោជន៍ជាតិទេតាញោមអ្នកខ្លះគេថាធ្វើប៉ុនផ្លាញជាតិអាហ្នឹងឈួតមានអីត្រូវផ្លាញជាតិមិនមែនយកលុយជាតិទៅមកធ្វើណាញោមលុយរបស់ញោមអីតាធ្វើចែកដីទេញោមមិនមែនធ្វើលិខិតស្នើសុំថវិកាជាតិយកមកកសាងចែកដីណាអានេះជារឿងឯកជនណាវាអត់មានអីត្រូវបំផ្លាញជាតិទេតាមពិតធ្វើប៉ុនបង្ហាញតាំងពីប្រពៃណីតាំងពីទំនៀមទម្លាប់តាំងពីការស្លៀកពាក់អត់ដូចញាតិញោមមកប៉ុនញោមស្លៀកពាក់ដូចអាចារ្យស្លៀកពាក់អញ្ចឹងសមទេសមមកប៉ុននេះនេះមិនមែនរឿងមិនមែនស្លៀកពាក់ទៅធ្វើបាបទេអត់ដូចញោមយាយយាយមិនឃើញទេអត់មានគ្រប់ម៉ូតគ្រប់ពណ៌ទាំងអស់ញោមខ្លះទៅចងបោះក្រហមទៅអត់មានមាសគេញោមខ្លះមានមាសដាក់ជាប់ដៃទៅញោមខ្លះកអាវមូទៅឲ្យដូចញោមប្រុសឯនេះមានម៉ូតផ្សេងមកមានទូរស័ព្ទមួយដាក់កប៉ៅមកប៉ិនប៉ិនមើលទៅអង្គុយបាក់បត់ជើងមកតែមិនមិនសេរីអង្គុយកៅអីហើយទៅគាត់តែឃើញញោមអង្គុយអាត្មាដល់ពិបាកហ្នឹងឲ្យអង្គុយកៅអីទៅញោមផ្សេងអញ្ចឹងទៅហើយបាត់ទៅយើងមិនទៅ មិនតលយអីទេអានេះវាតាមកាយវិការរបស់យើងញាតិញោមលឺហ៎យើងអង្គុយមិនកើតអង្គុយអញ្ចឹងจะដោកជើងក៏จะដោកជើងទៅចង់ឈរក៏ឈរទៅចង់ដេកក៏ដេកទៅបើអង្គុយមិនកើតឲ្យដេកបើងាប់មកចំហៀងហ្នឹងណាមកឲ្យដេកញាតិញោមខ្លះចេះប្រកាន់ចេះប្រកាន់ចុះស្ដាប់លោកទេសនាដេកប្រយ័ត្នកើតជាសត្វពស់ទៅដេកចុះបើងាប់មកហៀងខ្លួនណាគ្នាអង្គុយកើតដែរមិនគិតឲ្យមកផ្អៀងចេះដល់ពេលលោកទេសចប់ទៅមើលលឺញាតិញោមនឹងដល់ពេលលោកទេសចប់ទៅមើលអត់ចឹងចម្រើនពរញាតិញោមបនថ្ងៃនេះបានបានអប់រំច្រើនកន្លែងញាតិញោមនឹងបានច្រើនកន្លែងគ្រប់សពបែបយ៉ាងទាំងអស់តាំងពីក្មេងតាំងពីយុវជនតាំងពីឧបាសកឧបាសិកាទាយុទាយិកាសួរតើអប់រំវាម៉េចយើងអប់រំយើងបង្រៀនគាត់ឲ្យចេះធ្វើបន់ធ្វើទានហើយរឿងធ្វើបន់នេះអាត្មាប្រាប់ញោមប៉ុណ្ណេះមិនចាំបាច់ដល់មានលុយច្រើនទេអានេះអាត្មាប្រាប់សម្រាប់អ្នកដែលអត់លុយធ្វើសំបីតែមានរបស់តិចតួចធ្វើបន់ជាមួយប្រសង់អ្នកបុកក្នុងពុទ្ធសាសនាឲ្យតែជ្រះថ្លាពិតប្រកបបានប៉ុណ្ណាលឺញោមបាយមួយចានទៅសម្លមួយចានទៅបើយើងអត់មានលទ្ធភាពដូចញោមប្រុសញោមស្រីអញ្ចឹងយើងទៅធ្វើតាមគាត់មិនកើតបើមួយថ្ងៃថ្ងៃគ្មានចូល100លុយខ្មែរផងហ្នឹងមកញោមខ្លះចាំតែកូនជូនហ្នឹងហើយចាំអាកូនខ្លះចោលមិនសៀតណាមានបានជូនលុយអីកន្លះកន្លងវាមិនខ្ចីលុយម៉ែឪវិញផងមែនទេញោមយាយយាយនេះយាយយាយខ្លះសំមកបាន100000 20000គេជូនទុកធ្វើបន់ធ្វើទៀនមានបានធ្វើបន់ធ្វើទៀនណាឲ្យកូនអស់នេះកូនខ្លះដៃជើងរឹងមាំគ្មានតរស៊ីខ្ជិលម៉ែខ្ជិលអាត្មាឃើញជាពិសេសអាត្មាធ្លាប់ឃើញទឹកពីរនាក់ឲ្យសឹកទៅវិញគ្មានធ្វើស្អីខ្មោចយកដើរតែផឹកល្អហៅមកដោកាប់មុខចេញម្ដងវាខូចគេឈ្មោះគេយល់មែនទេនេះវាខូចដល់លោកគ្រូលោកគ្រូហ្នឹងលោកលោកគ្រូចង់សឹកទៅវិញទៅធ្វើមិនហីចូលស្ដីប្រពន្ធគេទៅដល់ពេលគេឃើញអាដំណើរហ្នឹងឲ្យតែឃើញប្តីទឹកអញអត់ឲ្យសុទ្ធទុកឲ្យកូនអញតោះទំនីចោលមានតែញោមមានគេនិយាយដែរប៉ិនកុំច្រឡំណាអ្នកប្រាជ្ញនៅស្រុកខ្មែរសិតអន្តិតទេណាញោមលឺហ៎អើញោមនឹងអត់អត់ប្រាជ្ញអត់ប្រាជ្ញវាតិចតួចណាញាតិញោមអ្នកចេះដឹងវាតិចតួចណាដែលចេញពីចេញពីអ្នកបួសទៅនោះអាហ្នឹងមកពីអ្នកបួសហ្នឹងអ្នកបួសអត់ធ្វើអីបួសចាំតែប្រមូលលៀបសការៈមានអ្នកបួសចឹងដែរតាថាទាំងអស់ញោមណាខឹងខឹងហើយមុនមកទៀតមិនមុនអត់និយាយខ្លះដល់អ្នកបួសខ្លះខ្ជិលហ្មងហើយអ្នកបួសខ្លះចិត្តអាក្រក់ទៀតសំបីរបស់របរហ្នឹងអត់ចែកលោកក្នុងវត្តឆាននោះមិនថាព្រះអង្គគ្រូទេថាវត្តផ្សេងទេលោកខ្លះចិត្តអាក្រក់បានមកនិយាយពីប្រមូលទុកប្រមូលទុកលុយកាក់លោកអាពាតចង្ហាន់ព្រឹកចង្ហាន់ត្រង់មិនដឹងអាណានេះអញអញពេញទឹកពេញដីចៅអធិការខ្លះស៊ីមកពោះរស់មកខ្លួនល្អខោក3កញ្ញហ្នឹងអត់ទេវត្តខ្លះរិរាវត្តខ្លះរិរាមិនចង្ហាន់ត្រង់ដឹងណានេះតែបើវត្តស្រុកព្រះអង្គគ្រូគេបិណ្ឌបាតញោមមែនទេបិណ្ឌបាតតែវត្តអាត្មាមកប្រាប់ញោមមកត្រង់អារឿងចង្ហាន់ចុករឿងស្អីស្អីការគ្រប់គ្រងក្នុងវត្តអត់មានឲ្យអញអញដល់ម៉ោងឆាន់11គឺពឹងដឹងតែមានអីឆាន់ហើយហើយយ៉ាងអន់ណាស់ក៏មានឡកូនហោះឆាន់ដែរលោកឡមជូរត្រីប្រាអញ្ចឹងទៅឆ្ងោមន់អីចឹងទៅអ្នកខ្លះគេលោកឆាន់សាច់ត្រូវឲ្យបាត់អើត្រូវបាត់ណាត្រូវជិលចិត្តងាប់អីឆាន់ហើយមានតែដើរចាញ់បោកអ្នកឯងអ្នកឯងស្អីគេប្រសក់ខ្លះគ្មានគ្មានចេះស្អីទេមួយថ្ងៃថ្ងៃដើរតែទើគេដើរតែនិយាយដើមគេឃើញលោកចូលហាងសពីបមាត់ពីបឲ្យងាប់ទេលោកនំសូវញុកយកញុកញ័រធ្វើមិនដឹងឆាន់ហើយសឹងតែជក់បរិយមកដាំផ្លុំដាក់មុខអីទេមែនទេញាតិញោមប្រសក់ខ្លះទើសនិយាយពីទើសតែអត់ដែរទៅវត្តទេតែអាត្មាអត់ថាញាតិញោមដុំនេះទេណានឹងអត់ថាទេប្រសក់ខ្លះទើសមែនទេញោមឃើញលោកឃើញលោកជិះម៉ូតូឃើញលោកជិះឡានលោកសម័យឥឡូវសាច់ជិះម៉ូតូអើមិនតែដើរឈួតដើរដូចសម័យមុនទេហើយបើអត់ជិះម៉ូតូអត់ជិះឡានស្មាថ្មហ្នឹងមកដល់ឡាញ់ប៉ុនញោមណាលោកឥឡូវពាក់សស្បែកជើងថ្លៃថ្លៃអើបើគេធ្វើលក់ហើយលោកមានលុយលោកមានកំណត់ហើយដូចណែឯងមិនអត់មានដែរសល់មិនសៀនផងមែនទេញោមលោកឥឡូវសត្វទូរស័ព្ទអើយលោកឥឡូវអញដូចគ្មានសទ្ធាអើតែធ្វើវត្តណាធ្វើរភ្នំសោកុំទៅដាក់ទៅបែរងាប់ទៀតស្អប់ញាតិញោមមែនទេធ្វើបន់មួយឆ្នាំធ្វើបានម្ដងទៅវត្តបានម្ដងគាត់ទៅចូលវត្តបាច់និយាយពីភ្នែកដូចចោលភ្នែកហើយនិយាយដើមលោកអញទៅវត្តនេះមើលដូចគ្មានណាអញអញហើយមួយឆ្នាំទៅបានម្ដងមែនញោមហើយចូលវត្តសាធារណៈយើងទៅធ្វើអីឲ្យវាវាគ្រប់ជ្រុងជ្រោយទាំងអស់យើងមិនគ្រប់មែនទេវត្តដល់ថ្ងៃសំបែសូឡាវត្តចោលវានៅលួចសូឡាវត្តអាត្មាទិញបោះញោមអុកញ៉ាទីវិចិត្រគាត់ដាក់ឲ្យ3000ដុល្លារជាងដាក់គេលួចអស់ប្រហែលដើមហ្នឹងប្រហែលបកគោលទៅហើយសំបីបោះលោកវាលួចញោមឥឡូវលោកនិយាយមិនស្រួលស្រួលក៏វាយដែរប៉ុន្តែសារថ្ងៃបាទមកយើងនិយាយបើយប់អត់មាននិយាយទេបើយប់ទេសនាចម្រើនពរញាតិញោមពុទ្ធបរិស័ទថ្ងៃនេះជ្រះថ្លាបានមកធ្វើបុណ្យឆ្លងចេតិយញោមល្អណាញោមល្អណាអាហ្នឹងយប់ហ៎ញោមអាហ្នឹងយប់យប់ស្លូតតែបើថ្ងៃយើងកាចបន្តិចញោម ជាងកាយតែអាត្មាប្រាប់នេះប្រាប់ឲ្យញាតិញោមបានបនទេញាតិញោមឮហ៎ប្រាប់ឲ្យញាតិញោមបានបនទេហើយញាតិញោមចំណាយទ្រព្យសម្បត្តិនេះត្រូវហើយញាតិញោមត្រូវហើយញោមជ្រះថ្លាជាមួយព្រះសង្ឃឃើញព្រះសង្ឃនេះអាត្មាប្រាប់ញោមចេះរឿងដែលញោមមិនវល់ច្រើនជាមួយអ្នកបួសនៅពេលដែលឃើញអ្នកបួសធ្វើខុសជារឿងរបស់អ្នកបួសញោមដើរចេញទៅដល់ពេលញោមធ្វើបន់ញោមបាញ់គុំធ្វើបន់ធម្មតាឮញាតិញោមបាញ់គុំធ្វើបន់ធម្មតាកុំឃើញខុសហើយញោមទៅជេរទៅបញ្ចោលទៅឡាយចេះឡាយចុះ Facebook ផងអញញ៉ៃពេញទឹកនេះកុំទៅពាក់ព័ន្ធកុំយកខ្លួនយកទៅជ្រលក់មួយភ្លើងដើរតែចេញទៅអូអ្នកហ្នឹងធ្វើខុសជារឿងរបស់អ្នកហ្នឹងតែដល់ពេលស្អែកឡើងយើងទៅធ្វើបន់យើងបាញ់គុំធម្មតាពីព្រោះព្រះអង្គព្រះសង្ឃគ្រប់អង្គជាអ្នកត្រត្រង់សម្ពុតកោសយភ័សរបស់ព្រះពុទ្ធញោមជាសាវករបស់ព្រះពុទ្ធឲ្យតែញោមជ្រះថ្លាទៅធ្វើបន់ឲ្យពិតប្រាកដទៅគឺបានបន់ហើយហើយញាតិញោមថ្ងៃនេះជូនទ្រព្យចេញមិនដឹងប្រមាណលានទេញោមបែអស់ច្រើនចុះអាត្មាឆ្ងល់មិនមនុស្សច្រើនទេញោមអត់ទេនិយាយមែនអាត្មាដែលឃើញញាតិញោមច្រើនមឹងមឹងញោមញោមដើរប្រាប់អីអ្នកគ្រូដើរប្រាប់ហ៎កូនកូនដើរប្រាប់អូបងប្អូននៅនៅវាគាត់ញាតច្រើនមនុស្សមនុស្សដែលញាតច្រើនអញ្ចឹងល្អអាក្រក់ល្អញាតច្រើនល្អញាតិញោមមែនទេហ្នឹងហើយធ្វើប៉ុនងាកទៅក្រោយលោកអើយមកទាំងអស់គ្មានសល់ទេមកតិចមកទីម៉ាយក៏មកក៏មុំក៏មកកំឡោះក៏មកមកតិចមកទីទាំងអស់ដល់ទៅពេលអញ្ចឹងបានលោកយាយអង្គុយតែញឹមឃើញព្រឹកហ្នឹងអូមកតាំងអកកេះទៀតបាទហ្នឹងជួលគេឬអត់ជួលគេមកជួលគេបាទហ្នឹងទុកឲ្យក្មេងក្មេងញោមចាស់ចាស់កុំតបាច់ទៅរំទៅច្រៀងអាហ្នឹងក្មេងក្មេងឲ្យគេធ្វើមិនធ្វើដល់លឺចិត្តញោមតែអត់សបាយគ្នាគេបើសបាយដឹងកាលដឹងវេលាអីទៅម៉ោង10ម៉ោង10អីបាត់ទៅគេដេកពីពួនអីខ្លះអញ្ចឹងទៅនឹងចម្រើនពរញាតិញោមទាំងអស់គ្នាដែលយើងធ្វើពិធីបុណ្យថ្ងៃនេះអាត្មានិយាយពីធម៌10យ៉ាងហ្នឹងនិយាយពីធម៌10យ៉ាងដើម្បីតម្រង់ជីវិតរបស់ញោមឲ្យត្រូវម៉ោងប៉ុន្មានដូចចាសុំមើលម៉ោងព្រះអង្គគ្រូថាម៉ោង9លើកទីជួយចាប់ចិត្តណាចិត្តអូចិត្ត10ឲ្យដេញបាច់ហ៎នៅបាច់ទេចិត្ត10ហើយសុំទូញាតិញោមផងវាម៉ោងខ្លីពីបើខ្លីនេះមកពីលោកទៅណាញាតិញោមហ្នឹងហើយមកពីលោកមកយឺតបន្តិចចឹងសុំទោសញាតិញោមផងនឹងម៉ោង9:55នាទីហើយប្រសង់ប្រាសាទនាងខ្មៅដឹងរកឡើងបងឃើញអត់ទេនឹងមានញាតិញោមនៅចាំផ្លូវអីញាតិញោមអាចមានអីលេខទូរស័ព្ទអីទម្លាក់អត់អត់បានឆានទេញោមសុំទោសញោមចង់វាយទម្លាក់ទៅក៏វាយហ្នឹងតែអត់ទេតាន់ញោមតាន់ជិះអើយយ៉ាងច្រើនណាស់ម៉ោង10អើយកន្លះដល់ហើយអីបាត់ឡំ10ហើយម៉ោង10កន្លះដល់ហើយញោមនឹងម៉ោង10កន្លះដល់ព្រោះថ្ងៃអាទិត្យចឹងអើយញាតិញោមគេណាត់ជួបនឹងពុទ្ធបរិស័ទគេណាត់ជួបអត់អីទេញោមសុំទោសផងនឹងនឹងទុកប្រគេនព្រះអង្គគ្រូឆាន់នៃព្រះសង្ឃក្រៅនឹងឆាន់ចុះហើយបន្តិចទៀតដល់ពេលធ្វើកិច្ចអីសពចប់សពគ្រប់ហើយញោមប្រគេនព្រះសង្ឃដោយជ្រះថ្លាទៅណាញោមលឺហ៎ហ្នឹងហើយហើយហើយមុនបញ្ចប់សូមប្រកាសប្រាប់ញាតិញោមបន្តិចចុះញាតិញោមចាំទៅទាំងអស់គ្នាណាហ្នឹងហើយថ្ងៃទី22 23ខែមិនិនាអាត្មាធ្វើបុណ្យការវត្តភ្នំជីសូប៉ុន្តែមិនមែនធ្វើនៅលើភ្នំទេធ្វើខាងក្រោមអើញាតិញោមអនុមោទនីដល់នេះសូប្រកាសបុណ្យការអត់ស្ដាប់ថ្ងៃ22 23ខែ3បុណ្យការធ្វើនៅខាងក្រោមទេនៅទល់មុខសាលាធម្មសិក្សាភ្នំជីសូអាត្មាអត់ធ្វើនៅលើទេកែលោកញាតិញោមចាស់ចាស់អត់ហ៊ានឡើងបាទហ្នឹងហើយចឹងធ្វើនៅខាងក្រោមខែ3ចាំទៅទាំងអស់គ្នាណាញោមហ្នឹងហើយតែញោមណាអត់ទៅអត់បានចំណាំមុខទុកហើយអត់ចំណាំមុខទុកហើយហើយសួរតែហេតុទេបានជាអាត្មាធ្វើបុណ្យការដោយសារជួសជុលសាលាឆាន់ហើយចប់សពគ្រប់ហើយហើយជួសជុលសាលាទទួលភ្ញៀវបដោយ50ម៉ែត្រទទឹង6ម៉ែត្រ7តាក់នឹងទទឹងហើយអឺសាលាសាលាឆាន់ធ្វើហើយហើយសាលាឆាន់អាត្មាទំនើបបាទញោមទំនើបដូចនំពេញសាប់ភ្លើងពណ៌សាលាឆាន់ប៉ុនធ្វើហើយហើយញាតិញោមចាំទៅនឹងចាំទៅទៅទៅចូលរួមទាំងអស់គ្នាទៅញាតិញោមអនុមោទនីនឹងពធទេសនាចប់ប៉ុណ្ណឹងចុះប៉ះពាល់សន្តានបតីព្រះអង្គគ្រូត្រង់កន្លែងណានីមួយទឹកចិត្តពុទ្ធបរិស័ទយ៉ាងណាយ៉ាងណាទៅសូមអធិស្ឋានអភ័យទោសតាមកាលគួរឲ្យពធទេសនាសូមបញ្ចប់តាមម៉ោងនិងតាមពេលវេលាតែប៉ុណ្ណេះឯងអេវ៉ាំង។